ណូចាប់ទៅថ្ងៃនេះគឺយើងដូចជាដើរកំសាន្តក៏ដូចជាសិក្សាអំពីតំណដបដុះនៅលើកោះនេះហើយដឹងប្រាប់ឲ្យថាតំណដបដុះនៅលើកោះភិកច្រើនគឺមានរសជាតិឆ្ងាញ់ហើយល្អល្អទៀតហើយណូនេះចាំអត់ថាហេតុអីក៏តំណដបដុះនៅលើកោះល្អខ្ញុំចង់ភ្លេចអស់ហើយរសារនេះបើតាមនៅចាំខ្លះខ្លះដែរតាកតជាមួយនឹងដំណាំនៅលើកោះហេតុអីអានដាំទៅបានល្អដោយសារតែយើងដឹងថាដីកោះវាជាលបាយដីដែលវាប្រមូលផ្ដុំគ្នាដុះនៅលើទឹកហ្នឹងបង្កើតបានជាកោះអញ្ចឹងដីហ្នឹងវាមានជីវជាតិល្អក្នុងការដាំដុះហើយដឹងតែប៉ុណ្្នឹងអស់នឹងថាអីទៀតទេដឹងស្រាប់ហើយថាដីកោះគឺតែពីថាកោះមួយគឺមានទឹកហុំព័ទ្ធជុំវិញហើយបើខ្លាចជាកោះហ្នឹងហើយដឹងស្រាប់ហើយថាតែមានទឹកហុំព័ទ្ធជុំវិញគឺខ្យល់បក់មកពីខាងណាក៏ចូលក៏មកដល់កន្លែងតំបន់កោះហ្នឹងដែរមិនថាកើតលិចជើងត្បូងអញ្ចឹងរត់តំណដំដោះនៅលើកោះនេះតែប្រមាណមិនថាបន្លែផ្លែឈើតាមយោមមើមតាមស្លឹកតាមអីគឺសុទ្ធសឹងតែល្អទាំងអស់ព្រោះថាដីនេះនៅទីនេះគឺមានជីវជាតិហើយមានទឹកគ្រប់គ្រាន់ទៀតសំខាន់ទឹកហ្នឹងហើយនៅជុំវិញកោះតែទឹកអូអត់ខ្វះទឹកស្រូចទេដំណាំនៅនេះហើយចាប់ពីលើទូកឈឺមួយជំហានដល់ដីកោះឃើញហ៎ឃើញចាកខ្នោដល់ធំល្វឹងល្វើយស្វាគមន៍យើងចាកខ្នោនេះល្អដែរសាហ្នឹងហើយហើយណូគេមើលមើលចាកខ្នោនេះមុននឹងគេដាំខ្នោតែគេដាំអីអត់ហើយរសាចេះសួរខ្ញុំចឹងកើតបើគ្នាទៅមកដល់ដំបងនេះឃើញតែចាកខ្នោហ្នឹងតែមុននឹងគេដាំអីខ្ញុំមិនដឹងនេះដាំល្ហុងអូចាលូតលាស់ល្អនេះល្ហុងនេះគេដាំរយៈពេលប្រហែលឆ្នាំហើយទៅប្រមូលផលឡើងអចាស់ដើមហើយចឹងបើគេចាប់ដាំដាំខ្នោវិញហើយខ្នោហ្នឹងពូជខ្នោគេរសាខ្នោការ៉ុតខ្នោការ៉ុតខ្នោពូជប្រភេទខ្នោហ្នឹងឆ្ងាញ់ណាស់រ៉េណូខ្ញុំចូលចិត្តណាហើយរ៉េណូទីមើលថាខ្នោការ៉ុតនេះគេដាំដោយផ្សាំឬដាំដោយគ្រាប់បើតាមការគិតរបស់ខ្ញុំប្រហែលជាដាំដោយគ្រាប់ហ្នឹងមើលទៅប៉ុន្តែចឹងគេដាំដោយគ្រាប់ឬដាំដោយផ្សាំខ្ញុំមិនដឹងដែរហ្នឹងបងចង់ដឹងជួបមួយអ្នកមានម្ចាស់ចការសួរគាត់ទៅដាំឲ្យគាត់ដាំឲ្យផ្សាំបើតែសាយដឹងហេសួរលេចាប់ដឹងដែរហ្នឹងហើយដើមខ្នោតូចៗសោះមានផ្លែដែរតែសាហើយអាយុកាលវាប្រហែលហើយអូអាយុវាខ្ទង់មួយឆ្នាំអីហ្នឹងវាមិនដែរតែសាអាយុមួយឆ្នាំណាឲ្យផ្លែល្អអញ្ចឹងហ៎ណ៎ឃើញទេអ្នកណាក៏ដល់ឲ្យតែមកដល់ដីកោះនេះគឺឆ្ងល់គ្រប់តែគ្នាហ្នឹងថាខ្នោតែមិនដាំទេហើយចំការ9ខែចំការមួយឆ្នាំចេញផ្លែចាំមកញ៉ាំរ៉េណូឯមកហ្នឹងចឹងថារសាណោះមើលសឹងគ្រប់ដើមហ្មងហ្នឹងហើយតូចតូចតែផ្លែសឹងគ្រប់ដើមតែនេះរ៉េណូខ្ញុំប្រាប់អត់ជឿទេខ្ញុំថាខ្នោនេះហ่ะគឺដើមរយៈពេល9ខែតែ1ឆ្នាំហើយចាប់ដើមឲ្យផលឲ្យផ្លែហើយអត់ជឿខ្ញុំសោះជឿទៅក្មួយព្រោះអីខ្នោនេះដាំតែមួយឆ្នាំទេវាផ្លែហើយចាហើយអ្នកមីងដាំខ្នោនេះដាំដល់គ្រាប់ឬក៏ដាំដល់ផ្សាំចាផ្សាំក្មួយដាំដល់គ្រាប់អត់ល្អទេក្មួយចាអូព្រោះអីដាំគ្រាប់ជឿពេលហើយផ្លែមកកពីកពកអត់ល្អទេបើយើងយកអាផ្សាំមកលឿនដាំតាពីមួយឆ្នាំទៅមួយឆ្នាំពីរខែយ៉ាងយូរគឺផ្លែអាចារ្យហើយផ្លែចេញមកគឺល្អហ្មងវាវែងផ្លោតលូតលូអត់មានកពីកពកទេចាហើយបើដាំគ្រាប់យឺតណាស់ពី3ឆ្នាំទៅ5ឆ្នាំបានផ្លែហ្នឹងហើយមកខ្ញុំសួររ៉េណូខ្ញុំចង់សួរគាត់ហ្នឹងថាគេខ្នោនេះដាំដល់គ្រាប់ឬដាំដល់ផ្សាំហើយគាត់ឆ្លើយថាដាំដល់គ្រាប់អត់ទេផ្សាំចាចាផ្សាំបានលឿនក្មួយ
ហើយនៅក្នុងចការខ្នោនេះខ្ញុំឃើញមានច្រើនដើមមែនតើហើយចការធំទៀតហើយអ្នកមីងដាំបានដើមអ្នកមីងពី30ដើមទៅ50ក្មួយអូចាំបានន័យថាចំការអ្នកមីងរៀងតូចល្មមដែរបានដាំបានតែ30 40ដើមអីចាបាទតែឥឡូវខ្ញុំដើរកាត់ចការខាងក្រោយនេះឃើញដូចដើមខាងនេះតូចតូចណាមីងតូចនឹងមីងទៅជួអូជួដើមថ្មីហ៎ចាចាចាជួថ្មីវាឡើងវាដើមមុនចាស់ហ្នឹងវាងាប់ពេលណាដែលវាតកៅស៊ីដើមគឺកាប់ចោលដាក់ថ្មីទៀតព្រោះឲ្យអ្នកមីងនៅពេលណាដល់ដើមខ្នោងាប់ឬក៏ខូចអីយើងត្រូវជួសដើមថ្មីហើយពូជខ្នោក៏ទាំងអស់ហ្នឹងអ្នកមីងបានពូជមកពីណាដែរអ្នកមីងចាពូជខ្ញុំទិញពីស្រែអំបិលកោះកុងមកមួយអូបានពូជមកពីស្រែអំបិលឆ្ងាយដែរអញ្ចឹងហើយលើកលម្អរបស់គ្នាថាខ្នោការ៉ុតហ្នឹងមកពីខាងស្រែអំបិលកោះកុងហ្នឹងគឺឆ្ងាញ់ហ្នឹងអ្នកមីងពូជល្អខ្នោនេះឆ្ងាញ់មែនក្មួយព្រោះអីចេញទៅទីផ្សារគឺដាច់គេហ្មងព្រោះអីវាផ្លែល្មមឯង10គីឡូជាងវាត្រឹម5គីឡូឡើងចាចា15គីឡូចុះឯងលូតបានមួយមួយបាន20គីឡូហ្នឹងលូតមួយមួយឯងចាតែគ្រាន់ថាសាច់ខ្នោនេះវាឆ្ងាញ់ទៅទីផ្សារអ្នកលក់ប្រាប់ខ្ញុំថាសាច់ស្រួយឆ្ងាញ់ខុសគេចាចាំខ្ញុំជួយគិតញ៉ាំដែរហ្នឹងណាអត់ខាត់ប្រដប់ខ្ញុំដាក់អស់អស់ហ្មងហ่าអ្នកមីងមិនកាត់កាត់ដផ្នោចោលអញ្ចឹងកាត់ចោលហ៎កូនព្រោះអីអានឹងវាផ្លែច្រើនពេកវាត្រូវដើមអត់រួចទេវាដើមនៅតូចអត់ទាន់គ្រប់អាយុនឹងຕົកទេហើយយើងកាត់ចោលអញ្ចឹងខ្លះហើយຕົកតែ2ហើយនឹង3ផ្លែទេចាដើមតូចយើងត្រូវចំនួនចោលខ្លះព្រោះថាផ្លែច្រើនពេកវាត្រូវត្រង់ដើមរួចវាត្រូវត្រង់អត់រួចទេព្រោះអីដើមតូចពេកចាចាំតែម្ដងបើសិនចេញផលលើកដំបូងហ្នឹងគឺយើងជ្រុះចោលយើងទុកតែមួយផ្លែពីរផ្លែចាទុកយ៉ាងច្រើន3ផ្លែហ្នឹងហ៎មួយចាចឹងដូចដំណាំតារ៉េនដែរណូណូព្រោះថាដំណាំតារ៉េនពេលដែលយើងដាំចាប់ដាំឲ្យផលគឺឲ្យលើកដំបូងហ្នឹងគឺយើងអត់យកយើងជ្រុះចោលដូចតែគ្នាប៉ុន្តែអាចទុកមួយផ្លែពីរអីបានចាទុកច្រើនពេកត្រូវខូចដើមទុកច្រើនអត់កើតទេក្មួយចាមួយដំណាំដាំឲ្យផ្សំចឹងគឺយើងត្រូវតែថាមួយឆ្នាំឬក៏2ឆ្នាំក៏ចាប់ដាំឲ្យផលហើយចាចាគាត់ក៏ទៅជំរុះចេញហើយអានេះឃើញចកាតូចតូចចកាធំដាំធំធំនៅណាអ្នកមីងចានោះនៅមុខមួយនេះដើមតូចទេតែដាំបានមួយឆ្នាំមេមួយផ្លែហ្នឹងចាចាដាំធំធំនៅខាងមុខចាដាំខាងនោះនៅមុខក្មួយនៅមុខបើសិនខ្ញុំដាំខ្នោឲ្យមានចកាប៉ុណ្ណេះវាសាប្រដប់ចេះខ្ញុំមកកាត់ចោលស្ដាយឆ្នាំទី1អញ្ចឹងប៉ុន្តែជាបបិសោតគឺត្រូវតែកាត់ចោលបើកាត់ចោលទេធ្វើឲ្យដើមយើងវាខ្សោយវាអត់អាចលូតលាស់ល្អទេមើលដើមយើងនៅទូចឡើយរយៈពេលអាយុ1ឆ្នាំហ្នឹងហើយទុកវាក្តឹបច្រើនពេកវាខ្សោយដើមហ្នឹងតែពេលផ្លែហិធំត្រូវត្រង់ផ្លែរួចទេអាចនឹងបាក់មែកបាក់អីអញ្ចឹងណាហើយចូលដើមនេះកាត់ចោលបានទៅសាអូកាត់បានទេព្រោះថាខ្នោនេះរយៈពេលអាយុរបស់វាហ្នឹងគឺ5ឆ្នាំហើយអញ្ចឹងវាអាចត្រូវត្រង់ផ្លែបានហើយណាមួយម្ដាំគឺយើងអាចទុកបានដល់តែ15ផ្លែទៅ20ផ្លែអូអូបានច្រើនដែរនេះបានច្រើនផ្លែហើយក្នុងមួយផ្លែមួយផ្លែវិញពី5គីឡូឡើងទៅដល់15គីឡូហើយវាអាចនឹងដូចនឹងមានបានប្រាប់ចឹងថាលូតទៅ20គីឡូមួយមួយដែរបើច្រើនយេថាមានមួយពីរដែរ20គីឡូបើផ្លែមួយ20គីឡូ20គីឡូមកដើមនេះលក់បានលុយច្រើនណាស់រសាអើយហ្នឹងហើយប៉ុន្តែនិយាយពីខ្នោអញ្ចឹងវាមានរដូវវារសាអូមួយឆ្នាំខ្នោឲ្យផល2ដងប៉ុន្តែបើសិនជាយើងថែទាំបានល្អគឺវាឲ្យផល3ដងហ៎ហើយវិធីថែទាំវាមិនទៅការថែទាំដូចតែដំណាំឈើផ្សេងៗអញ្ចឹងណាដំណាំឈើហូបផ្លែផ្សេងៗអញ្ចឹងនៅពេលខែប្រាំងចេះគឺយើងត្រូវ
យើងត្រូវឲ្យទឹកវាអត់គ្រប់គ្រាន់ទៅស្រោចទឹកឲ្យអីចឹងណាហើយដល់ពេលយើងស្រោចទឹកគ្រប់គ្រាន់ហ្នឹងខ្នោយើងចាប់ដើមចេញផ្កាចេញក្តឹប3ខែក្រោយប្រមូលផលតែបើសិនថាគេដើមណាមើលទៅយើងថាចាស់ដើមចឹងវាយូរឆ្នាំចឹងយើងចង់ឲ្យបានផលឲ្យបើដើមឲ្យល្អទៅយើងប្រើជីអាកូជីអីទៅហើយស្រោចទឹកទៅវាអាចល្អដូចគេដូចឯងហើយព្រោះថាខ្នោទាំងអស់នេះគឺជាខ្នោធម្មជាតិតោះហ្នឹងហើយតោះដើមហ្នឹងអន់ខូចក៏បាត់យើងប្រើជីអាកូជីកំប៉ុស្តអីហ្នឹងអញ្ចឹងតោះដើមហ្នឹងអន់នឹងខូចបើយើងប្រើជីអាកូជីកំប៉ុស្តហ្នឹងហើយបើអត់ទេយើងអត់មានប្រើជីអីទេអត់ប្រើអីទេធម្មជាតិល្អមែនទេអញ្ចឹងនេះជាវិធីសាស្ត្រក្នុងការថែទាំហ្មងណោះនេះមើលដើមវាទូចហើយមែកវាយើងទៀបឲ្យគេហ៎ប៉ុន្តែមួយផ្លែរសើអើយមួយផ្លែមួយផ្លែបន្តិចក៏5 10គីឡូដែរនេះ10គីឡូ5 10គីឡូដែរនេះបើຕ້ອງបាជាកន្លះខែទៅមួយខែទៀតគឺប្រមូលផលបានហើយហើយដល់នោះឯថាប៉ុណ្ណឹងធំធំហើយណាណដើមខ្នុរធំធំជាងនោះទៀតហ៎នេះដើមខ្នុរផ្លែធំរបស់នោះអូដើមខ្នុរធំធំមែនតើរសាហ្នឹងហើយអានេះបានធំខ្លាំងរសានេះមួយចូល20គីឡូហើយហ្នឹងហើយចឹងខ្ញុំប្រាប់ឲ្យតាថាមកដើមដាក់ទុកផ្លែ15ផ្លែតែ20ផ្លែហើយក្នុង20ផ្លែ15ផ្លែហ្នឹងគឺតែតែមានមួយផ្លែពីរផ្លែដែលវាលោតដល់20គីឡូហ្នឹងហើយនៅពេលដូវប្រាំងចឹងយើងត្រូវស្រោចទឹកវាឲ្យវាគ្រប់គ្រាន់ហើយវាខ្វះទឹកហើយដល់ពេលបើសិនវាសូវលូតលាស់ល្អទេចាំយើងថែមជីឲ្យគូជីកំប៉ុស្តទៅហើយអញ្ចឹងទៅដើមចាប់ដើមចេញផ្កាចេញក្តឹប3ខែក្រោយទីប្រមូលផលហើយមួយនេះ20គីឡូលក់បានលុយច្រើនណាស់នេះត្រូវហើយបើសិនយើងលក់តាមទីផ្សារគឺពួកអីគេទិញទាំងផ្លែទាំងផ្លែចឹងនេះ7 80,000 ណាមួយផ្លែហ្នឹងហើយគិតមើលមកដើមលេងបាន5 10ផ្លែទៅអូបានលុយច្រើនចឹងតែសាងគិតថាទៅវិញខ្ញុំនឹងចែកពូជខ្នោរបស់គាត់យកទៅដាំនៅចការខ្ញុំដែរហ្នឹងហើយមានអីសួរគាត់ទៅពួកអីពូជខ្នោរគាត់ល្អស្អីការដាំខ្នោរគេសួរមែនទេតែសាយើងនៅតែមុខផ្ទះទេហើយចការខ្នោរនឹងខាងក្រោយណែហើយដល់ពេលរដូវយើងប្រមូលផលមកក្រោយទៀះមកកាត់លក់បានលុយហ្នឹងហើយស្រួលហើយមានអីបាទណូស្រួយទឹកស្រួយអីដូចតើដំណាំទរេនដំណាំអីគេមកទឹកតែកន្លះខែស្រួយម្ដងនឹងអត់មានអីហត់សោះណែមើលដើមនេះក៏ធំណាស់តើសាទៅទៅខ្នោតែអាយុ5ឆ្នាំមកផ្លែមកផ្លែវាបន្តិចក៏10គីឡូទៅ5 10គីឡូដែរណាហ្នឹងហើយហើយក្នុងមួយដើមយើងអាចទុកបាន5 10ផ្លែទៅ20ផ្លែទៀតហើយបើសិនយើងហ្នឹងហើយបើយើងផ្លែយើងថែផ្លែវាល្អល្អទៅបានទ្រូទ្រូដូចអ្នកមាននិយាយទ្រូវែងវែងអូបានថ្លៃនេះផ្លែមុខនេះក៏ល្អដែរគ្នាល្អណាស់ដើមខ្នោក៏ល្អដែរនិយាយទៅនឹងចកាបុកគាត់គឺនេះខាងហ្នឹងគឺសិតតែខ្នោដើមព្រមធំល្អល្អមែនតើហ្មងណាណូការដាំខ្នោល្អតើតើសាយើងរត់ថែទាំវាដល់ដល់ទៅគេឲ្យផលយើងដល់3ដងក្នុងមួយឆ្នាំហ្នឹងហើយធម្មតាគេឲ្យតែ2ដងឯងហើយហ្នឹងការថែទាំតើហើយមួយទៀតនៅពេលរយៈពេល3ខែវាចាប់ដាំជីកដឹកជីកផ្កាហ្នឹងហើយហើយដល់ពេលចាប់ដាំជីកដឹកជីកផ្កាដល់ស្រាប់ហើយរយៈពេល3ខែផ្លែធំធំអាចប្រមូលផលបានហ្នឹងហើយដាំចូលផ្លែគឺអញ្ចឹងហើយដូចខ្ញុំបានមើលព័ត៌មានមួយអញ្ចឹងព័ត៌មានអីគេព័ត៌មានគេនិយាយពីប្រទេសមួយនៅប៉ៃអាស៊ីរបស់យើងហ្នឹងគឺគេធ្វើយុទ្ធនាការក្របធនជាតិក្របធនជាតិហ្នឹងហើយគេធ្វើមិនទៅគេឲ្យប្រជាជនរបស់គេអ្នកដែលគេញ៉ាំផ្លែឈើណាដែលមានក្របគេអាចបោះចោលក្របឯងគេឲ្យញ៉ាំហើយរក្សាក្របទុកយកទៅហាលឲ្យស្ងួតអញ្ចឹងទៅយើងអាចយកដាក់ពេលហាលស្ងួតហើយដាក់តាមឡានតាមប្រព័ន្ធឬក៏តាមកប៉ៅនៅពេលដែលគាត់ដើរលេងនៅតាមខេត្តអីអញ្ចឹងទៅក៏ឃើញថាដីនឹងអាចដាំក្របធនជាតិរបស់គាត់ដែលគាត់យកទុកហ្នឹងអាចដាំបានគឺគាត់ដាំហើយហើយនៅពេលដាំហើយអញ្ចឹងរយៈពេលតែ5ឆ្នាំក្រោយមកអញ្ចឹងគឺឃើញប្រទេសរបស់គេហ្នឹងគឺពោពេញដោយបៃតងស្រស់បំព្រងហ្មងល្អតែសារបើសិនជាប្រទេសរបស់យើងមានយុទ្ធនាការគ្រប់ធនជាតិហ្នឹងដែរដឹងទៅពោបៃតងពេញប្រទេសហ្មងជាពិសេសអត់ខ្វះផ្លែឈើញ៉ាំទេត្រូវហើយតែសារគេដីនៅប្រទេសរបស់យើងគឺមានជីវជាតិណាស់ដាក់អីដោះហ្នឹងដាំអីដោះហ្នឹង
នៅលើដីកោះនេះអំណោយផលសម្រាប់ដំណាំខ្នុរសាឃើញទេហ្នឹងហើយដាំខ្នុរមកត្រូវមកមើលម្ដោមនេះផ្លែលើស20ផ្លែទៅនេះឡើងច្រើននៅលើដីកោះនេះមិនតែដំណាំខ្នុរមួយដែលឲ្យផលល្អដំណាំអីគេក៏ល្អដែរឲ្យក៏ដាក់ដាំមកហើយម្ដោមនេះទោះបីថាផ្លែច្រើនលើសពី20ផ្លែក៏ដោយក៏គេជំរុញចោលដែរណូព្រោះថាបើទុកច្រើនពេកវាអាចនឹងបាក់មែកគេវាធ្ងន់ណាស់ណាគេមើលហើយដើមនេះប្រហែលជាខ្ទង់អាយុវា2ឆ្នាំហើយហើយមិញ1ឆ្នាំមាន2ឆ្នាំមាន5ឆ្នាំមាន2ឆ្នាំវាមាន5ឆ្នាំព្រោះថាដំណាំខ្នោនេះអាចនិយាយបានថាជាដំណាំថ្មីមួយដែលអ្នកភូមិនេះតាំងចាប់ដើមដាំអញ្ចឹងឃើញដើមខ្លះតូចដើមខ្លះធំអ្នកខ្លះដាំបានមុនទៅ3-4ឆ្នាំអញ្ចឹងណាហើយនេះប្រហែលជាខ្ទង់2ឆ្នាំ2ឆ្នាំផ្លែយ៉ាងហ្នឹងហើយខ្ញុំ5ឆ្នាំមិញឃើញមកដើមមកដើមផ្លែ10គីឡូ5-10គីឡូអូផ្លែច្រើនហ្មងហ្នឹងសំខាន់គឺគាត់ដាំមុនគេអញ្ចឹងបានដាំធំផ្លែក៏ច្រើនគេប្រមូលផលមុនគេហើយនៅលើដីកោះនេះមិនឲ្យផលអញ្ចឹងគេដាំដំណាំអីខ្លះរសាអូច្រើនមុខរ៉េណូប្រអស់ទេគិតមើលអ្នកគេក្រោយយើងដាំមកធូរធូរមានខ្នោមានល្ហុងមានមើលមានតែដំណាំស្លឹកទៀតណោះមានតែជីម្រះព្រៅស្អំកឆាយអូយប្រអស់ទេរ៉េណូច្រើនពេកអញ្ចឹងនៅភ្លេចជ័យពងមួយទៀតអូមែនខ្ញុំភ្លេចប្រាប់ហ្នឹងហើយមើលដាំខ្នោលូតលាស់បានល្អមកគាត់ថាពូជខ្នោនេះយកមកពីឆ្ងាយតិចណោះយកមកពីសែអំបិលកោះកុងជាតំបន់សមុទ្រហើយនៅក្នុងគេដាំខ្នោហ្នឹងលូតលាស់បានល្អហើយយកមកដាំនៅដីកោះមានណាលូតលាស់ល្អដូចគ្នាអញ្ចឹងមើលមើលផ្លែមួយធំធំមកបើយើងអាចដាំយើងអាចដឹងឯងមែនទេហើយខ្នោទាំងអស់នេះខ្ញុំយកមើលពីចម្ងាយអញ្ចឹងឃើញតែស្លឹកបិទបាំងចិត្តទៅពេលយើងចង់ឃើញផ្លែវាតើយើងចូលដល់ក្រោមដើមមកព្រោះផ្លែវានៅក្នុងហើយនៅក្រោមក្រោមដើមនេះអូណែមើលនេះផ្លែឡើងដល់ដីតែក៏យកថ្មកោរសាហ្នឹងយកកោអញ្ចឹងពីអាចវាកពីកពកផ្លែយើងទៀតអូផ្លែថាវារឹងអ្នកថ្មនេះវារឹងខូចខ្នោហ្នឹងហើយបើសិនជាខ្ញុំវិញធ្វើដូចការដាំម្លឹកហ៎យើងយកអង្កាមដាក់ចូលក្នុងថង់មកដាក់ពីក្រោមមកវាដូចខ្នោទន់ៗហ្នឹងវាកោអញ្ចឹងហ៎ខ្ញុំលូតលាស់បានល្អវាទៅកពីកពកទេដំណឹងម្យ៉ាងម្នាក់តែបើសិនជាណោអញដាំដុសខ្នោអញ្ចឹងពេលផ្លែខ្នោវានៅទៀតទៀតកោដីអញ្ចឹងទៅណោអញអាចធ្វើវិធីសាស្ត្រហ្នឹងបានមានសបករៃទៀតរសាណារៃសអរៃសអដល់កាត់តការខ្នោនេះរសាឃើញខ្នោល្អល្អអញ្ចឹងខ្ញុំមានអារម្មណ៍ថាចង់ដាំដែរណូកុំកាត់តែឃើញថាខ្នោល្អសំណាប់អីក៏ដាំត្រូវដាំដែរ